ស <Gãi> ំពន្ធយុវជនអាក្រែចំនួន7ក្រុមនៅព្រឹកថ្ងៃពុធនេះបានប្រកាសថានឹងធ្វើបាតកម្មនៅមុខស្ថានទូតវៀតណាមម្ដងទៀត មិនទបពីអ្នកនាំពាក្យស្ថានទូតវៀតណាមលោកត្រឹងវ៉ាន់ថុងបានប្រកាសថាមិនສົມទោសតាមការទាមទារនោះតំណាងយុវជនក្រមៃមហានគរលើឡើងក្នុងសន្និសិទកាសែតសាព័រមាននៅប៉ោយប៉ែតនានថាការប្រកាសមិនສົមទោសរបស់អ្នកនាំពាក្យស្ថានទូតវៀតណាមចំពោះការលើឡើងថាកម្ពុជាក្រមជាទឹកដីរបស់វៀតណាមតាំងពីយូរណោះគឺជាការភឿនដល់យុវជននិងប្រជាពលរដ្ឋកម្ពុជាទាំងមូល។ លុបមិនថែមថាសម្ព័ន្ធយុវជនឯករាជ្យទាំងអស់នឹងធ្វើយុទ្ធនាការទាមទារបន្តទៀតទៅស្ថាប័នពាក់ព័ន្ធដើម្បីជំរុញឲ្យស្ថានទូតវៀតណាមទទួលស្គាល់ជាគូលការប្រវត្តិសាស្ត្រថាទឹកដីកម្ពុជាក្រមជារបស់ខ្មែរនៅថ្ងៃទី16នេះពួកបងបាននិយាយហើយពួកយើងនឹងធ្វើយុទ្ធនាការហើយញ៉ាក់ដាក់ទៅ ស្ថានទូតស្ថានភាពទូតចក្រភពអ៊ីចមាននៅអាមេរិកចិនរុស្ស៊ីអង់គ្លេសបារាំងហើយនៅស្ថានទូតវៀតណាមផងដែរអញ្ចឹងហើយពួកយើងនៅតែបន្តដេសាចំពោះដូចនេះហើយពួកយើងថាបើកាលណាក្នុងកម្រយៈពេល3ខែបើជំនឿវៀតណាមឬក៏ស្ថានទូតវៀតណាមមិនសមតោះយឹងទេពួកយើងនឹងធ្វើបដកម្មរួមគ្នាដើម្បីឲ្យសុខសាយព័ត៌មានកាន់ធំឡើងបាទ ព្រះដេតជគុណថាចហាសំអាងតំណាងសមាគមព្រះសង្ឃខ្មែរកម្ពុជាក្រមមានព្រះធរៈដឹកការថាបើយោងតាមប្រវត្តិសាស្ត្រវត្តមានខ្មែរក្រមនៅលើទឹកដីខ្មែរក្រមតាំងពីជាង2000ឆ្នាំមកម្លេះហើយវៀតណាមទើបតែមករស់នៅលើទឹកដីកម្ពុជាក្រមនៅឆ្នាំ1618ក្នុងសតវត្សទី17ដែលខ្មែរក្រមមានវត្តមាននៅលើទឹកដីខ្មែរក្រមមុនវៀតណាមជាង1000ឆ្នាំផែនទីនេះគឺចិញ្ញដោយ សកលវិទ្យាល័យមួយឈ្មោះខាលីភវនិញានេះជាផែនទីពីមុនមកប្រទេសយួនបានឈ្មោះកកការឡើងមិនដំបងគឺឈ្មោះថាប្រទេសដាយវៀតគឺចាប់តាំងពីនេះមកប្រទេសដាយវៀតបាននំនេះទេចំណែកពីនេះមកដល់កម្ពុជាក្រមគឺជាប្រទេសចម្ប៉ាអញ្ចឹងយួនត្រូវតែប្រាប់គេផងថានៅទឹកដីកម្ពុជាក្រមសម្រាប់ថ្ងៃនេះវាមានលេឡំដោយនគរចម្ប៉ាផងដែរ តែយើងដឹងថាយួនជ័យទឹកដីប្រៃណាកួមអឺ5ឆ្នាំដើម្បីវាយយកណាកួចម្ប៉ាណោះអញ្ចឹងឥឡូវនេះគឺយួនគេយកបានចម្ប៉ាគេយកបានទឹកដីកម្ពុជាក្រម21ខេត្តក្រុង VOD នៅមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យសាលារដ្ឋាភិបាលរាជធានីភ្នំពេញចំពោះការស្នើសុំធ្វើបាតកម្មជាថ្មីនេះបានទេដោយលោកប្រាប់ថាជួបរវល់ ទោះបីយ៉ាងណាក៏ឡងមោលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានម្ចាក់ថាលោកមិនទៀមទាទឹកដីកម្ពុជាក្រមមកវិញទេកាលពីថ្ងៃទី8ខែកក្កដានេះប្រជាពលរដ្ឋកម្ពុជាជាច្រើនអ្នកបានប្រមូលផ្តុំគ្នាស្រែកតវ៉ានៅមុខស្ថានទូតវៀតណាមប្រចាំកម្ពុជាដើម្បីទៀមទាឲ្យមានការចេញមុកសុំទោះជាសានធិរណៈចំពោះសម្តេចរបស់អ្នកនាំពាក្យស្ថានទូតនោះដែលថាទឹកដីកម្ពុជាក្រមជារបស់ខ្លួន គឺមិនមែនបារាំងជាអ្នកកាត់អុយនោះទេប៉ុន្តែការតវ៉ានេះត្រូវសមត្ថកិច្ចជំន рос ប្រដាប់ដោយខែលនិងដំបងឆក់ជាចលនរួយអ្នកបានដេញវេបំពេចបណ្ដាល់ឲ្យអ្នកតវ៉ាខ្លះរងរបួសផងដែរ